សូមគោរពជម្រាបសួរប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះនៅរាត្រីថ្ងៃប្រហស្ទី 27 ខែមេសាឆ្នាំ2023បានអញ្ជើញបញ្ចុះបឋមសិលាឆ្លងវិព្រះវិហារថ្មីនិងសម្ពោធសម្បត្តិផលនានានៅក្នុងវត្តអូសំនៃខេត្តពោធិ៍សាត់ព្រះវិហារថ្មីនិងសម្បត្តិផលនានាក្នុងវត្តលោកមីនីសាឡវ័ននារ៉ាម ហៅ វត្ត អូសំ លោកមីនីសាឡវ័នណារ៉ាមហៅវត្តអូសំស្ថិតនៅក្នុងឃុំអូសំស្រុកវិលវែងខេត្តពោធិ៍សាត់ត្រូវបានប្រពៃទីបញ្ចុះខណ្ឌសេមានិងសម្ពោធដាក់ឲ្យប្រើប្រាស់នាព្រឹកថ្ងៃទី 7 ប្រសាឋានៈដឹកនាំនៃអគ្គលេខាធិការដ្ឋានប្រសិទ្ធិអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់នៃខេត្តពោធិ៍សាត់និងពុទ្ធបរិស័ទចំណុះជើងវត្តយ៉ាងច្រើនកកកនេះឱកាសនោះអាចរំខោយរីដាអភិបាលខេត្តពោធិ៍សាត់បានជម្រាបជូនអំពីប្រវត្តិខ្លះៗរបស់វត្តអូសោមដែលជាវត្តមួយក្នុងចំណោមវត្តទាំង 28 ក្នុងស្រុកវាលវែងវត្តនេះត្រូវបានកសាងឡើងនៅថ្ងៃទី 1 ខែមករាឆ្នាំ 2008 សម្បត្តិផលនានាក្នុងវត្តចាប់តាំងពីកសាងដំបូងមានដូចជាបង្គន់អនាម័យ 3 ខ្នងមានប្រាំបន្ទប់កុដិ 5 ខ្នងស្មើនឹង 11 បន្ទប់ខ្លោងទ្វារចំនួន 1 និងរបងចំនួន 83 ផ្ទាំងដោយក្នុង 1 ផ្ទាំងទំហំ 2 ម៉ែត្រកន្លះគុណនឹង 3 ម៉ែត្រកន្លះនៅឆ្នាំ 2017 អាយ៉ដំកតិសង្កហបណ្ឌិតទេពងួនអនុប្រធានទី 2 ប្រសិទ្ធភាព មានសទ្ធាជ្រះថ្លាផ្ដួចផ្ដើមកសាងសាលាឆាន់មួយខ្នងនិងបានបញ្ចប់រួចរាល់នៅថ្ងៃទី 1 ខែមករាឆ្នាំ 2018 ក្នុងឱកាសដ៏មហោឡារឹកនោះសម្តេចវិបុលសេនាភក្តីសៃឈុំបានសម្ដែងនូវក្តីរីករាយដោយបានមកកាន់វត្តលោកមីនីសាឡវ័នណារ៉ាមនេះជាលើកទី 2 ពិធីបញ្ចុះខណ្ឌសេមាព្រះវិហារថ្មីនិងសម្ពោធដាក់ឲ្យប្រើប្រាស់នូវសម្បត្តិផលនានា ក្នុងវត្តអូសោមនាពេលនេះបាននឹងកំពុងប្រព្រឹត្តទៅយ៉ាងរលូនអឡារឹកអធិកអធមយ៉ាងក្រៃលែងស្របពេលដែលប្រជាជនកម្ពុជាទូទាំងប្រទេសបានប្រារព្ធនៅពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិប្រកបដោយបរិយាកាសសប្បាយរីករាយក្រោមម្លប់សន្តិភាពនិងស្របពេលដែលការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៃរដ្ឋសភានីតិកាលទី 7 ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី 23 ខែកក្កដាឆ្នាំ 2023កាន់តែខិតជិតចូលមកដល់ សម្តេចប្រធានព្រឹទ្ធសភាបានអបអរសាទរនឹងវាយតម្លៃខ្ពស់ចំពោះគណៈអភិបាលខេត្តពោធិ៍សាត់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធព្រះសង្ឃព្រមទាំងប្រជាពលរដ្ឋដែលបាននឹងកំពុងអនុវត្តយ៉ាងសកម្មនៅកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនិងយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលក្នុងគ្រប់ដំណាក់កាលទទួលបានជោគជ័យជាបន្តបន្ទាប់ធ្វើឲ្យខេត្តពោធិ៍សាត់មានការរីកចម្រើនប្រែមុខមាត់ថ្មីស្រឡាងពីមួយឆ
ដែលបានបញ្ជាក់ថាលទ្ធិព្រះពុទ្ធសាសនាបានចាក់ឫសយ៉ាងជ្រៅទៅក្នុងក្រអៅបេះដូងរបស់ប្រជាជនកម្ពុជាប្រជាពលរដ្ឋបរិស័ទលោកយកព្រះពុទ្ធសាសនាជាទីពឹងដើម្បីស្វែងរកសេចក្តីសុខសេចក្តីចម្រើនទាំងក្នុងបច្ចុប្បន្នជាតិនិងក្នុងអនាគតជាតិ ព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈគឺជាទឹកអម្រិតដែលជននិមិត្តជនជននីនុជនបាទគ្រប់រូបប្រាថ្នាចង់បានគ្រប់គ្រប់គ្នារដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានកំណត់យ៉ាងច្បាស់ថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយចារឹកជាបាវចនៈរបស់ប្រទេសជាតិសាសនាព្រះមហាក្សត្រហើយក្នុងបទចម្រៀងគ្រប់ទុកជាតិក៏បានរំលឹកខ្លឹមសារនឹកដល់គុណព្រះពុទ្ធសាសនាផងដែរ